ខ្ញុំជឿនិយាយរឿង7មករានឹងតិចបងប្អូនគឺនិយាយរាល់ថ្ងៃនឹងគេថាបងប្អូនណាគេឲ្យយើងទទួលស្គាល់ថាអ្នកដែល7មករានឹងបានជាយើងរស់បងប្អូនយើងបដិសេធមិនបានទេហ្នឹងបងប្អូនប៉ុន្តែបងប្អូនត្រូវលោកលុយឲ្យជ្រៅបន្តិចរឿងហ្នឹងគេថាមនុស្សយើងកើតមកមានធម៌សញ្ញាមានមនសិការអាចដឹងថាម៉េចខុសហើយម៉េចត្រូវអាម៉េចគុណអាម៉េចទោសហើយបងប្អូនពិចារណារឿងហ្នឹងបន្តិចគេថាអ្នកណែដល់7មករាបានហើយរស់មែនអត់យើងប្រកែកមិនខាតទោះមែនដល់7មករាបានយើងរស់មែនអត់ខ្ញុំលើកឧទាហរណ៍រឿងមួយបងប្អូនឧបមាថាបងប្អូនឈរគ្នាមកវងនៅកន្លែងហ្នឹងឈរណាស្អប់អាមួយហ្នឹងវាស្អប់បងប្អូនពេកវាលួចឆាក់បងប្អូនប៉ង់ពីក្រោយទៅធ្លាក់ចូលទៅក្នុងដងហើយដងនោះវាគូកទៅចាស់បងប្អូនផ្កាប់មុខនៅក្នុងស្លាប់ស្លាប់បាត់អញ្ចឹងទៅវាធាក់ចាក់ស្មានឲ្យបងប្អូនងាប់ណាស្អប់ទៅវាដើរទៅបាត់ទៅអ្នកនៅជុំវិញដងអ្នកនៅខាងខាងហ្នឹងទៅអស់ស្អប់តែមិនតិចចោលមកប្លន់ដល់ចោលមកប្លន់បាញ់ទ្រូទ្រូទ្រូងាប់ឲ្យលីចោលមកប្លន់ដល់ចោលមកប្លន់បាញ់ទ្រូទ្រូទ្រូងាប់ឲ្យលីអ្នកនៅក្រៅដងហ្នឹងដល់ពេលនេះរស់តែបងប្អូនមួយនៅក្នុងដងនោះរស់តែបងប្អូនមួយក្នុងដងនោះដល់ពេលដឹងខ្លួនហ្នឹងវាចេញមកក្រៅវិញដល់វាចេញមកក្រៅវិញអានេះឡើងដែលភ័ក្របងប្អូនចូលដងវាសួរថាហើយទទួលស្គាល់ថាដោយសារអញធាក់ហើយបានហើយរស់ហើយជឿហើយទទួលស្គាល់អត់ឥឡូវហើយទទួលស្គាល់មែនអត់ថាដោយសារអញធាក់ហើយបានហើយរស់ថាយើងទទួលស្គាល់ប៉ុន្តែមិនហើយចង់ឲ្យអញដឹងគុណហើយអីហាហើយចង់ឲ្យអញដឹងគុណហើយអីហើយធាក់នោះធាក់ឲ្យអញងាប់តាប៉ុន្តែអញវាទៅជារស់ឲ្យអញដឹងគុណហ្នឹងគឺថាមនុស្សមានមនសិការដឹងខុសដឹងត្រូវបែងចែកគុណទោសដាច់ហ្នឹងបងប្អូនហើយគេចេះតែនិយាយត្រង់ហ្នឹងគេនិយាយថាឡើយអញចង់ឲ្យហែងទទួលស្គាល់មែនទទួលស្គាល់សិនថាមកពីអញធាក់ហែងចូលដងបានហែងរស់ហែងទទួលស្គាល់អត់ថាអញទទួលស្គាល់ប៉ុន្តែហែងចង់និយាយថាម៉េចហែងចង់អញដឹងគុណហែងអញទទួលស្គាល់កន្លែងហ្នឹងប៉ុន្តែអញរោមមុខហែងហែងធាក់អញធាក់ឲ្យងាប់ដល់ឥឡូវអញមិនងាប់អញងើបមកវិញបានទេអញមករោមមុខហែងរោរឿងវៀតណាមនឹងអញ្ចឹងណាបងប្អូនវៀតណាមនឹងអញ្ចឹងគេថាដោយសារគុណទៅមេក្រាបានយើងរស់ថាទទួលស្គាល់អញទទួលស្គាល់ថាដោយសារទៅមេក្រាបានយើងរស់យើងទទួលស្គាល់ខ្ញុំអត់ចង់ទៅជែកទេបងប្អូនខ្ញុំអត់ចង់ទៅជែកជាមួយខ្មែរសោះមែនណាឬឯងបានយើងទៅជែកគ្នាជាមួយខ្មែរវាសំយករឿងនោះទៅជែកមួយយួនយួនថាណែហើយទាំងអស់គ្នារស់ដោយសារអញទេណាយើងយករឿងនោះទៅជែកមួយយួនឥឡូវអត់បានជែកមួយយួនទេជួបមួយខ្មែរនេះឯងអាមួយថាបើដឹងគុណទៅមេក្រាដឹងគុណទៅមេក្រាបងប្អូនអើយចិត្តយុត្តាយើងងាប់ទៅបាត់ណែចិត្តទេស្រែកថាម៉េចកូនកូនកំភ្លេចណាកូនសត្រូវសួរពូចម្លាប់ពូយើងធ្វើបាបម៉ែធ្វើបាបឪកូនសត្រូវពូពូពូដាំក្បាលតែអង្គស្រែកចប់ស្រែកឡើងទាំងធាត់ទាំងចម្រៀងទាំងអីទៀតកូនខាងលិចក៏បាត់ខាងកើតក៏បងកដាលិចលុងស្ទើរតែមរណាដល់ងាកមកកូនមិញថ្លង់ថ្លង់បាត់ទៅយកចាក់ពាក្យសវត្តអញបោះទៅបងប្អូនណាបើសិនណាជាដូនតារបស់យើងនៅព្រលឹងនឹងយំរហែមហាមយ៉ាងណាទេព្រោះកូនខ្មែរថ្ងៃហ្នឹងគេអត់ឲ្យវារៀនដល់វាអញ្ចឹងវាដូចបាត់ព្រលឹងដូចក្មេងម្នាក់ដែលដួលទៅតិចក្បាលទៅតិចអីយ៉ាងទៅវាលែងចងចាំណាវាបាត់អាការចងចាំអញ្ចឹងដល់ពេលអញ្ចឹងវាអត់ដឹងថាអាណាស្លាប់វាអាណាមានគុណលើវាអាណាធ្វើទោសលើវាមិនវាអត់ដឹងប្រទេសខ្មែរយើងសប្ងៃអញ្ចឹងគេណាគេធ្វើគេមិនឲ្យខ្មែររៀនប្រវត្តិសាស្ត្រគេរំលឹកដែរប្រវត្តិសាស្ត្រគុណទៅមេក្រាគុណទៅមេក្រាបងប្អូនត្រូវបានចែកឲ្យបានច្បាស់ទី1គឺគណៈបព្វជិជនទី2គឺយួនគេធ្វើយើងថាឥឡូវឧទាហរណ៍ក្នុងកលវិស័ក1អ្នកដឹកនាំរបស់គណៈបព្វជិជនអញ្ចឹងគាត់វាមានបញ្ហារឿងថាតពឹងយួនគេធ្វើថាឥឡូវបើពតកំពុងតែឆ្លាប់ខ្មែរអញ្ចឹងរួចហើយបើសិនជាយើងមិនតពឹងយួនទេវាអត់មានពីណាចូលស្រុកដើម្បីរំដោះខ្មែរឥឡូវធ្វើថាការសម្រេចចិត្តរបស់គណៈបព្វជិជននឹងតពឹងយួនដើម្បីឲ្យមកវាយពលពតរំដោះខ្មែរខុសអត់ខ្ញុំថាអត់ខុសទេអត់ខុសឯងកន្លែងហ្នឹងត្រូវខ្ញុំក៏មិនអាចនិយាយថា
ពួកគណៈបពាជាជនក៏ជាផ្នែកមួយរបស់ពលពរដែរជាពិសេសគឺពួកនៅតំបន់បូព៌ាជាមួយសៅភិនសៅអីហ្នឹងគឺជាផ្នែកមួយរបស់ពលពរដែរដល់ពេលពួកនឹងឆ្លួសគ្នារត់ទៅវៀតណាមអីចឹងពួកនឹងក៏ជាបាត់ហើយបលាជាមិនខ្ញុំមិនទាន់និយាយរឿងហ្នឹងទេខ្ញុំចង់និយាយថាឧទាហរណ៍បើក្នុងកលតិស័កហ្នឹងក្នុងកលតិស័កហ្នឹងយើងជាក្រុមអ្នកដឹកនាំហើយយើងគ្មានសមត្ថភាពដើម្បីរំដោះប្រទេសយើងហើយពលពរក៏ពងតែសម្លាប់ហើយសួរថាតើការសម្រេចចិត្តរបស់គណៈបពាជាជនទៅហៅបរទេសខាងកើតនៅវៀតណាមឲ្យមកគ្រប់ប្រាស់ប្រទេសរបស់យើងសួរថាតើការសម្រេចចិត្តរបស់គណៈប្រជាជនត្រូវថាត្រូវបើទោះបីខ្ញុំក៏ខ្ញុំខ្ចីទៅធ្វើអញ្ចឹងដែរប៉ុន្តែបងប្អូនប៉ុន្តែសួរថាបំណងរបស់យួនក្នុងការមកហ្នឹងសួរថាមករំដោះឲ្យបងប្អូនអាហ្នឹងយើងអត់ទាន់និយាយពីការរៀបចំរបស់យួនហ្នឹងក្នុងរបបប៉ុលពតហ្នឹងមិនការពីការធំរបស់យើងលក្ខយកង20000អ្នកហ្នឹងរួចហើយវាជួយវាយប៉ុលពតឡើងឈ្នះហ្នឹងរួចវារតេរតាយដោយមានជាគាត់និយាយថាបាទសម្ណាជាបងប្អូនប្រជាពលរដ្ឋខ្មែរយើងសប្ងាយគិតថាយើងចេញផុតពីកញ្ញាំរបស់វៀតណាមអានឹងជាការយកច្រឡំសុទ្ធតែហ្នឹងថាចេញផុតពីមាត់ពោះមាត់កពើហ្នឹងច្រឡំសុទ្ធតែហ្នឹងសប្ងាយកំពុងតែរឹតរួតតែហ្នឹងដល់ពេលពួកគេកំពុងតែរឹតរួតអញ្ចឹងដល់ពេលគេមានឱកាសក្នុងថ្ងៃ7មករាហ្នឹងដល់ពេលវាត្រូវនឹងផែនការរបស់គេដែលគេរៀបចំចាំទទួលពួកបាក់ទ័ពពីខាងតពតនឹងទៅផងគេរៀបចំដើម្បីចូលក្នុងប្រទេសរបស់យើងសួរតើគេចូលមកយើងបានរស់ថារស់ខ្ញុំទទួលស្គាល់ថារស់ប៉ិនសួរថាតើបំណងល្អរបស់អ្នកឯងអត់ឥឡូវយើងមើលត្រួសត្រាស់គ្រាន់តែចូលមកដល់ភ្លាមមកបងប្អូនយកពីដឹកអីវ៉ាន់យើងដឹកខ្ទេចខ្ទីវ៉ាពលពតបងប្អូនណាមានលកាមើលក៏មិនទុកឲ្យយើងផងវាប្រមូលយកទៅអស់ហើយទុកក្នុងឃ្លាំងដល់យួនមកដឹកមកទាំងអស់លីញ៉លាត់ទាំងអស់យួនកាលនោះណាបងប្អូនក្រណាស់ណាបងប្អូនចូលមកស្រុកខ្មែរយើងកាលចំនួន79យួនចូលមកបដាំបាយលួតទាំងឆ្នាំយួនលួតទាំងឆ្នាំអ្នកសំទានច្រណាស់យួនក្រណាស់ខ្មែរយើងដែលប្រើរបស់យួនផងអាណាពវៀនអីស៊ីបាយផឹកលេខប្អូនអីហ្នឹងឡែងឈូពោះឈូពងអីហ្នឹងបំថាអានេះពវៀនដូចពវៀនយួនអញ្ចឹងយើងមើលងាយយួនណាបានធំសម្បត្តិយើងមិនខ្នោដឹកទៅឡើងយួនរៀងធូធារបស់វៀនណាដឹកមាសដឹកអីទៅទាំងតាមទាំងតាមអាដឹករបស់ដឹកលបរបស់យើងយកទៅឆ្អែតឆ្អល់ហើយហ្នឹងណាអាខ្មែរយើងមិនទាន់ទាំងបានបាត់ឈឺផ្សាពីរឿងការបែកបាក់គ្នាបែកបាក់បងប្អូនជំនាន់ពលពតឈឺចិត្តឈឺទាំងកាយឈឺទាំងអីពលពតធ្វើបាបធ្វើទរណកម្មសពបែបយ៉ាងមិនទាន់បាត់ឈឺផងគឺឯងទៅកាត់ព្រៃគឺឯងទៅកាត់ព្រៃបើគណៈបកសម្ព័ន្ធដើម្បីជាតតៃឈ្នះធ្វើចម្រឿនឡើងវិញចម្រឿនតាមភូមិតាមស្រុកហ្នឹងហោះបងប្អូនណាធ្លាប់មើលទៅកាត់ព្រៃមានបងប្អូនទៅកាត់ព្រៃអត់ងាប់ម៉ាណែហើយលបួសម៉ាណែកបាក់ដៃកបាក់ជើងម៉ាណែបងប្អូនធ្វើសតិតិឡើងវិញ10000ចង់នឹងសែនហ្នឹងយ៉ាងគៀងយើងយកទៅកាត់ព្រៃបងប្អូនមើលរូបភាពដែលគេបន្សល់ទុកមើលបងប្អូននៅសមរភូមិខាងមុខនឹងកាត់ព្រៃនឹងយកពីមីនហើយត្រឡប់មកក្រោយអត់បានទេទៅហៀនវៀតណាមកាន់កភ្លើងស្ទាក់ផ្លូវមកបានទេណាកាប់នោះកាប់ហើយឈឺយុទ្ធនាបងប្អូនចាំណាមកឈឺយុទ្ធនាម្យ៉ាងទៀតពេលដែលចូលមកភ្លាមណាបងប្អូនខ្ញុំស្គាល់ឃើញសភៅនឹងសភៅខ្មុកមេងគេមានរូបចាប់ដៃគ្នាវៀតណាមមកជាហៀងខ្មែរមកជាហៀងចាប់ដៃគ្នារៀនអក្សរវៀតណាមហើយនឹងអក្សរខ្មែររៀនហើយជួយថាបើមករត់ដោះហេតុអីមិនធំធឺចឹងបងប្អូនមើលឲ្យឯងរៀនអក្សរយូរហ្នឹងដល់ពេលក្រោយមករៀនអក្សរយូរនៅថ្នាក់ធំធំតិចហ្នឹងបងប្អូនឃើញទេបើស្នាជាកុំតែមានគម្រិតអន្តរជាតិកុំអីវៀតណាមអត់ដកទៅវិញនៅឆ្នាំ1989ហ្នឹងទេកុំអីប្រហែលឥឡូវហ្នឹងនៅគៀបសកលហ្នឹងទៀតបងប្អូនពិចារណាមើលសួរថាតើវៀតណាមបានចូលមកទឹកដីខ្មែរហ្នឹងដោយមិនងល់ល្អឬយ៉ាងម៉េចយើងអត់បដិសេធទេរឿងពេលមករាបានតែយើងរស់ថាបដិសេធតែម៉េចបងប្អូនបើវាអញ្ចឹងមែនដូចគុំនៅពេលមករាយើងងាប់អស់មែនថាគុំតែឆាក់អញជាអណ្ដងអញដឹងបើគុំហើយឆាក់អណ្ដងអញងាប់ហើយគេបាញ់អញងាប់ហើយប៉ិនអញសួរហែងមើលហើយឆាក់អញជាអណ្ដងហើយដោយមិនងល់ល្អហើយជឿក៏ចឹងដែរបងប្អូនពីព្រោះពេលនោះសភាពការកម្ពុជានឹងវាទុំជោហើយអង្គការសហជាតិក៏បានដឹងដែររឿងលេចលឺព័ត៌មានពលពលសំណាក់ប្រជាពលរដ្ឋខ្មែរនឹងបានលេចលឺជាអន្តរជាតិហើយគេរៀបចំចូលជួយហើយបើគេរៀបចំចូលជួយហើយបើស្នាជាវៀតណាមវាមិនឆ្លៀតឱកាសនៅពេលនោះទេបានពេលណាបើអន្តរជាតិចូលជួយវៀតណាមមានឱកាសណានឹងចូលស្រុកខ្មែរបងប្អូន
ខ្ញុំកោតទៅមកខ្ញុំកោតថាខ្មែរយើងទៅនិយាយថាវៀតណាមមានគុណមានអីខ្ញុំមើលមុខខ្ញុំថាអញសង្ស័យហើយវៀតណាមប៉ិនសបុលឯងខ្មៅដូចខ្ជូងរូលណាកុំឯងថាយូរណាស់នេះតែមកនិយាយថាវៀតណាមមានគុណនៅថ្ងៃហ្នឹងដល់ពេលខ្ញុំមើលសពទៅខ្មែរនិយាយថាវៀតណាមមានគុណនៅថ្ងៃហ្នឹងខ្ញុំហូតែចិត្តហ្មងថាយើងអត់បដិសេធទេថាថ្ងៃ7មករាបានជួយជីវិតរបស់យើងបានរួចផុតជីវិតរបស់យើងយើងទទួលស្គាល់ព្រោះយើងជាមនុស្សហ្នឹងបងប្អូនឲ្យយើងដឹងគុណមិនដូចខ្ញុំស្គាល់និយាយថាចោលហូតចូលលួចផ្ទះយើងនិយាយតាពីរអ្នកគាត់ឈោះគ្នាជេរបច្ចោពីអ្នកដេកប្រពន្ធគាត់ជេរឲ្យមកយកតោភ្លឺដល់មកយកតោភ្លឺឯងវាដេកបានអាចោលចង់ចូលលួចផ្ទះឯងវារីរៀននៅមុខចាំឯងដេកឯងដេកយ៉ាងម៉េចនិយាយតាពីរអ្នកគាត់ជេរបច្ចោគ្នាដេកវាមិនបានដល់ពេលព្រឹកឡើងទៅអាចោលនោះវាមិនបានលួចនិយាយគេថាណាកុំតាបាននិយាយតានឹងជេរគ្នាបច្ចោគ្នាទេណាបាក់កុំអីហែងដេកបើហែងដេកចោលចូលលួចផ្ទះឯងបាត់ហើយឥឡូវព្រឹកឡើងហែងទៅអរគុណយាយនងតិចមនុស្សហ៎បងប្អូនដឹងខុសដឹងត្រូវអត់ដឹងបែងចែកគុណទោសដាច់ពីគ្នាអត់ដូចគ្នារឿងវៀតណាមហ្នឹងបើវាមិនជ្រាបចូលប្រទេសខ្មែរនៅពេលហ្នឹងសូជ្រាបចូលទៅណាអាចជ្រាបចូលមកហ្នឹងយើងបានរស់ហើយយើងបានរស់ហើយយើងដឹងគុណអីបងប្អូនគេដឹកគេជួយគេធ្វើបាបយើងចិត្តងប់បងប្អូនរហូតមកដល់សប្ដាហ៍បងប្អូនមើលរបៀបនៃការទួតតាបើវាមិនលើទឹកដីរបស់យើងសេដ្ឋកិច្ចយួនស៊ីទាំងមូលសេដ្ឋកិច្ចយួនស៊ីទាំងមូលសេដ្ឋកិច្ចខ្មែរស្អីស្រូវសួរថាខ្មែរអាចនាំដេរិចផ្ទាល់ទៅប្រទេសគេបានប្រមាណទៅហើយជាទូទៅគឺទីផ្សាររបស់ខ្មែរនៅលើទៅយួនទីផ្សារតលងដោយទីផ្សារកៅស៊ូដោយទីផ្សារអីក៏ដោយខ្មែរយើងសពថ្ងៃដូចជាកាពះទី2របស់យួនអញ្ចឹងបងប្អូនមើលមើលសពបែបសពយ៉ាងអន្តរវេសចូលមកអាអន្តរវេសក៏ចូលទៅអាថ្នាក់លើនឹងក៏បជ្រៀតចូលយួនយួនពេញទៅទឹកពេញដីបាត់ដីបាត់ហើយខ្ញុំអត់ទេបងប្អូនអីទេទេ50ឆ្នាំនេះហើយអត់មានពុនមានកូនទៅចោលបងប្អូនលើហើយហើយបងប្អូនមើលគណៈបកប្រឆោតនឹងសំស៊ីកឹមលខាបាត់មាត់ដូចគេចុកទៀតបងប្អូនចាណាមើលឱកាសនៅពេលមករាថ្ងៃហ្នឹងឲ្យស្ងាត់ឈឹងគណៈបកនឹងឲ្យបងប្អូនទៅពឹងគាត់យ៉ាងម៉េចអាប្រងចំណុចហ្នឹងខ្ញុំនិយាយថាបងប្អូនហើយបើមិនបានអំណាចមកកាន់ក្នុងដៃរបស់យើងទេសុខខ្មែររបស់យើងអត់បានសុខទេហើយអំណាចក្នុងដៃរបស់យើងប្របាយអំណាចរដ្ឋនេះបើយើងទាំងអស់គ្នាមិនចូលរួមទេគ្មានពីណាអាចធ្វើឲ្យយើងបានទេសូមចាប់ចំណាប់ដំគ្រាដំបងរបស់ខ្ញុំទៅប៉ុណ្ណឹងសូមអរគុណបាយទៅលើផលប្រយោជន៍ផ្ទាល់ខ្លួនបន្តិចបន្តួចអ្នកខ្លះបានធ្វើមិភូមិមិឃុំមិស្រុកអីបន្តិចបន្តួចតំណែងនេះតំណែងនោះរួចហើយហ៊ាននិយាយអញ្ចឹងអញ្ចឹងបាត់ប្រទេសឡើយហើយដោយសារតែផ្អែកលើផលប្រយោជន៍ផ្ទាល់ខ្លួនគេថាមនុស្សគិតប្រយោជន៍ផ្ទាល់ខ្លួនណាហ៊ានរួចផ្ទះគេកំពុងនៅដើម្បីដុតដំបាយខ្លួនឯងស៊ីដុតស្ងោពងមាន់ខ្លួនឯងស៊ីមនុស្សគិតប្រយោជន៍ផ្ទាល់ខ្លួនអញ្ចឹងហើយពូជនឹងពូជអញ្ចឹងអញ្ចឹងឯងបានបាត់ដីនោះដីមុនធំណាស់ប៉ុន្តែសារចរិតរបស់ពូជនឹងគឺវាចឹងអញ្ចឹងมันបាត់មកភាកទៅសៀមទៅមកភាកទៅយួនទៅប៉ុណ្ណឹងអត់ឈឺចាប់ទៀតនៅតែនិយាយភាសាអញ្ចឹងកើតទៀតណាផ្អែកទៅលើអីនោះគឺផ្អែកទៅលើអផលប្រយោជន៍ផ្ទាល់ខ្លួនបានធ្វើមិនភូមិមិនសក់មិនខែតអីអញ្ចឹងអញ្ចឹងបាត់ដីលើហើយបាត់ដីលើហើយងាប់ហើយទៅទៀតបន្តិចឃើញមានឃុំខ្លះមានភូមិខ្លះងាប់តិចតិចងាប់តិចតិចងាប់រួចហើយអាខំការពារអញ្ចឹងហ្នឹងទុកឲ្យកូនចៅជំនាន់ក្រោយហ្នឹងតតទាំងបាត់ដីលើហើយតែបាត់ដីលើហើយជាផ្នែកខាងដែរត្រង់ថាអ្នកមិនចូលរួមគ្មានមានណាទេគេព្រឹកមិនមើលទៅដូចជាសិទ្ធិអ្នកក្រអ្នកក្រក៏បានត្រង់បានតាមតិចតួចហ្នឹងប៉ុណ្ណឹងអាកម្មាបានត្រាស់12000ក៏មកគ្រប់គ្រងមកវាដៃ12000នោះមិនទៀតទេមិនសប្បុរសទៀតទេនុយទៀតណានុយណាអាហ្នឹងនុយណាដូចយើងស្ទូចត្រីយើងដាក់នុយខ្លាចយើងប៉ុន្តែម្ចាស់គេដាក់នុយមកហ្នឹងដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនមកគេណាអ្នកបាននុយអូយអូប៉ិនមើលមុខអ្នកឲ្យនុយយើងវាអូជាងនោះទៅទៀតមិនចឹងបាត់នុយទៅឯងឃើញអាត្រីវាបាននុយស៊ីអូចុកចុកទៅសុបាយប៉ុន្តែអ្នកកាន់ដងទូចទៅបាយជាងអាត្រីមើលទៀតចឹងហ្មងខ្មែរ